សួស្តីបងប្អូនពុកម៉ែទាំងអស់គ្នានៅក្នុងបណ្ដាញសង្គម Facebook រួមទាំងសំណាក់ប្រិយមិត្តទាំងអស់ដែលស្អប់និងចូលចិត្តហ្នឹងហើយអូខេចាំចូលមើលទាំងអស់គ្នាណាថ្ងៃហ្នឹងខ្ញុំថាអត់ត្រូវមក live វីដេអូឯងហ្នឹងហើយពូនិយាយរំទៅខ្ញុំផ្អាករឿងនិយាយរឿងក្នុងសង្គមយូរដែរហ្នឹងហើយប៉ុន្តែដោយសារតែមានបងប្អូនច្រើនហ្នឹងហើយបងប្អូនប្រិយមិត្តរបស់ខ្ញុំច្រើនដែលគាត់បានសំណុំពរចង់ស្ដាប់អ្វីដែលជាគំនិតរបស់ខ្ញុំដែលខ្ញុំមិនឃើញចំពោះរឿងមួយហ្នឹងដែលកំពុងតែផ្ទុះនៅក្នុងបណ្ដាញសង្គម Facebook មែនទែនហ្មងឃើញអ្នក share គឺច្រើនមែនទែនហ្មងហើយខ្ញុំមកនេះគឺខ្ញុំសុំជម្រាបជាមុនណាហើយណាមកនេះគឺមកដើម្បីទី1សម្រាប់បងបងដែលគាត់សនំពោឲ្យខ្ញុំជួយចេញវីដេអូតែបើថាខ្ញុំចេញវីដេអូទៅខកបំណងអ្នកមួយចំនួនក៏ខ្ញុំមិនដឹងដែរប៉ុន្តែខ្ញុំចូលចិត្តតែនិយាយការពិតណាហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាប្រកាសជាបានឃើញហើយវីដេអូដែលពាក់ព័ន្ធជាមួយនឹងបងប្រុសម្នាក់ដែលគាត់គឺជាពលករដែលគាត់បានបង្ហោះហ្នឹងហើយបង្ហោះវីដេអូមួយដែលសម្រាប់កាត់កថាជាការរិះគន់ហ្នឹងហើយជាការរិះគន់ចង់ឲ្យសិល្បករសិល្បករនីខ្មែរដែលគាត់នៅឯប្រលានដូចគ្នាហ្នឹងឲ្យគាត់ដឹងអំពីថាចរិតខ្លួនឯងនេះធ្វើចេញមកវាមិនអីមិនចឹងណាចឹងគាត់គិតថាអ្វីគាត់ធ្វើនេះគឺល្អថ្ងៃនេះខ្ញុំចង់មកនិយាយហ្នឹងខ្ញុំបានតាមដានមើលហើយក៏ខ្ញុំបាននិយាយមួយបងបងមួយចំនួនដែរណាខ្ញុំនិយាយត្រង់ថ្ងៃនេះខ្ញុំអត់មានត្រូវអីចង់មកនិយាយរឿងហ្នឹងទេប៉ុន្តែដោយសារតែខ្ញុំមានការសនំពោច្រើនអញ្ចឹងខ្ញុំខាងចង់ផ្ដល់មតិខ្ញុំតែបន្តិចទេហ្នឹងហើយតែបន្តិចទេអ្នកទាំងអស់គ្នាដឹងហើយថាខ្ញុំជាបកគោម្នាក់ដែលខ្ញុំនៅស្រុកគេស្រាប់ខ្ញុំកើតនិយាយទៅខ្ញុំមានកំណើតនៅប្រទេសមួយដែលមិនមែនជាប្រទេសអាស៊ីណាមិនមែនជាប្រទេសកម្ពុជាខ្ញុំនៅស្រុកក្រៅនិយាយទៅយើងនៅស្រុកក្រៅយើងដឹងអំពីទំនៀមទម្លាប់ផកេច្រើនហ្នឹងហើយអញ្ចឹងពេលដែលខ្ញុំបានមើលវីដេអូរបស់បងប្រុសម្នាក់គាត់ជាពលករគាត់បានបង្ហោះហ្នឹងគេអាចបញ្ជាក់បានថាអូខេបងនេះស្ដាប់សម្ដីសម្ដាយរបស់គាត់ទៅគឺគាត់គឺជាអ្នកដែលនៅក្រៅប្រទេសអូខេប៉ុន្តែអ្វីដែលគាត់ប្រើពាក្យគឺគាត់ប្រើពាក្យថាពូជខ្មែរហ្នឹងហើយពូជខ្មែរយើងតែមួយពាក្យថាពូជនឹងគាត់បានព្យាយាមនៅក្នុងវីដេអូបកស្រាយផ្កាត់គឺគាត់បានព្យាយាមលើកថាពាក្យនឹងគាត់និយាយទូទៅហ្នឹងហើយពូជខ្មែរយើងខ្មែរយើងគាត់និយាយថាគាត់និយាយទូទៅអូខេបងឯងនិយាយទូទៅតែខ្ញុំអត់ទូទៅមួយបងឯងទេហ្នឹងហើយខ្ញុំអត់ទូទៅមួយបងឯងហើយបើខ្ញុំជាអ្នករស់នៅស្រុកក្រៅដែរណាខ្ញុំចេញចូលបលានយន្តហោះប្រទេសអូស្ត្រាលីជារងឆ្នាំណាខ្ញុំធំចេញចូលប្រទេសសិង្ហបុរីណាចេញចូលបលានសិង្ហបុរីបលានម៉ាឡេស៊ីបលានកូបលានទាំងអស់ដែលខ្ញុំត្រូវទៅដូរចំណោទទៅប្រទេសខ្មែរយើងហ្នឹងហើយអញ្ចឹងខ្ញុំដឹងអំពីអ្វីដែលគេហៅថា public place ណា public place នេះគេមានន័យថាទីធ្លាសាធារណៈអញ្ចឹងចំពោះពួកគាត់អ្វីដែលខ្ញុំមើលឃើញនេះគឺជាយោបល់របស់ខ្ញុំអូខេនៅក្នុងទីធ្លាសាធារណៈគេមិនបានហាមឃាត់មិនអោយយើងស្ដាប់ភ្លេងគេមិនបានហាមឃាត់មិនអោយយើងរាំណាបើសិនជាមិនប៉ះពាល់ដល់អ្នកដទៃហ្នឹងហើយបើសិនជាយើងមិនបាច់លឺពេកណាហើយបើមានអ្នកទៅ
ហ្នឹងហើយបើមានអ្នកទេមានអ្នកមានអារម្មណ៍ថាអូគាត់បើកនឹងរំខានដល់គាត់ឬក៏ចំណុចណាមួយណាមួយគេមានកន្លែង information គេហ្នឹងហើយ information desk គេមានកន្លែងຕົកគេមួយសម្រាប់ដាក់ឲ្យយើងដើរទៅហ្នឹងហើយយើងដើរទៅយើងប្តឹងយើងថាអូអ្នកសំទោសខ្ញុំមកអង្គុយចាំខ្ញុំយន្តហោះខ្ញុំមកជួយយន្តហោះខ្ញុំនៅកន្លែងខាងនោះណោះនៅ gate E អីចឹងដែរប៉ុន្តែមានក្រុមក្រុមអាស៊ីមួយក្រុមនិយាយចឹងថាក្រុមអាស៊ីមួយក្រុមដែលគាត់បែបផ្លេងលឺលឺអីចឹងហើយពេលយប់ខ្ញុំសម្រាកមិនបានព្រោះធៀបប៉ັດយើងទាំងអស់គ្នាដឹងថាពេលដែលរឿងហ្នឹងកើតឡើងហើយកើតឡើងនៅវេលាម៉ោងប្រហែលអីម៉ោងប្រហែលអញ្ចឹងមិនអញ្ចឹងហ្នឹងហើយយើងអត់ដឹងទេយើងទាំងអស់គ្នាមិនបាននៅក្នុងហេតុការណ៍ហ្នឹងយើងអត់ដឹងទេអញ្ចឹងបើសិនជាខ្ញុំខ្ញុំមានអារម្មណ៍ថារំខានដោយមានពេលមួយខ្ញុំនៅបលីនយន្តហោះសិង្ហបុរីម៉ោងប្រហែលជា3ឬក៏4ភ្លឺហ្នឹងហើយ3ឬក៏4ភ្លឺមានមួយក្រុមហ្នឹងឯងនិយាយឥណ្ឌាថាលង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 និយាយឡើងមនុស្សទៅជុំមិញនឹងអ្នកខ្ញុំមកគ្នាលាន់ហើយទៅពេលហើយពួកខ្ញុំចូលក្រុមនេះបានដេកអលក់អីផងក៏ដើរទៅគេមានកន្លែងគេសម្រាប់យើងដើរទៅប្តឹងតែនៅក្នុងនាមបងជីខ្មែរដូចគ្នាខ្ញុំសុំបញ្ជាក់តិចអូទេហើយដូចយ៉ាងហ្នឹងអញ្ចឹងខ្ញុំខាងវិដអពបងខ្ញុំមានអារម្មណ៍ថាអត់សុខចិត្តហ្នឹងហើយទីមួយខ្ញុំមានអារម្មណ៍ថាអត់សុខចិត្តហើយខ្ញុំគិតថាអូយអត់ត្រូវប៊ីចេងហ្នឹងអត់ត្រូវអីបាច់ទៅវិញឯងរឿងគាត់រឿងគេហ្នឹងហើយប៉ុន្តែអានេះខ្ញុំខាងឧទាហរណ៍ណាថាដូចខ្ញុំទៅជាមួយនឹងណាគេម្នាក់ខ្ញុំនិយាយមួយហ្នឹងអាចារ្យប៉ុណ្ណឹងនៅប្រទេសផ្សេងខ្ញុំនៅអូស្ត្រាលីអ្នកហ្នឹងនៅអាមេរិកឬក៏នៅអីចឹងអញ្ចឹងខ្ញុំតែប្រហែលវីដេអូតាម Facebook ឯងព្រោះមិនដឹងថាតេតងមនុស្សបែបហ្នឹងអាប់មនុស្សហ្នឹងទៅតាមណែហ្នឹងឯងតាមណែអញ្ចឹងដូចបងប្រើពាក្យថាណាអានេះអ្នកទាំងអស់គ្នាស្ដាប់វីដេអូនៅក្នុងការបកស្រាយប្រកបគាត់និយាយខ្លួនឯងគាត់និយាយថាអីគេបើសិនជាបបអូនគាត់ជាចៅអីចឹងគាត់មិនសុខចិត្តឲ្យអ្នកដតីមកជេអីគេមកជេគាត់ទេណែគាត់សុខចិត្តជេថាឲ្យខ្លួនឯងអញ្ចឹងគាត់ចង់បញ្ជាក់ថាបងប្អូនដែលគាត់ជាអ្នកសិល្បៈនឹងគឺជាខ្មែរដូចគាត់អញ្ចឹងគាត់សុខចិត្តធ្វើខ្មែរជេរខ្មែរដូចគ្នាហ្នឹងហើយវាប្រសើរជាងអីគេកាមេរ៉ាໃນក្នុងបលៀមម៉ាឡេឬក៏ម៉ាឡេអីចឹងមកថតយកទស្សនភាពពពកគាត់នឹងយកទៅផ្សព្វផ្សាយនៅលើបណ្ដាញសង្គមម៉ាឡេបងនិយាយនឹងអត់ត្រូវវាបងបោះសាប់ខ្ញុំឲ្យច្បាស់ខ្ញុំចង់បញ្ជាក់ប្រាប់បងថាអញ្ចឹងបងកំពុងតែសន្ធិដ្ឋនៅកន្លែងមួយជាមួយនឹងពួកគាត់ហ្នឹងហើយបងកំពុងតែអង្គុយថតពួកគាត់បងដើរទៅពួកគាត់បានឬក៏បងអាចចេះភាសាខ្មែរហ្នឹងហើយឬក៏ពួកគាត់អាចចេះស្រាប់ខ្មែរហើយដូចក៏បងពីនឹងដល់នឹងបងដើរទៅប្រាប់ពួកគាត់បាននិយាយជាភាសាខ្មែរបងសោះចិត្តថតវីដេអូហើយបងក្រោយវិញតែស្ដាប់វីដេអូរបស់ខ្លួនឯងស្ដាប់ពាក្យសម្ដីរបស់ខ្លួនឯងថាខ្លួនឯងនិយាយនឹងគឺនៅក្នុងន័យបែបណាមនុស្សដែលចង់និយាយឲ្យគេល្អគឺគេនិយាយលក្ខណៈធម្មតាធម្មតាបានប៉ុន្តែអ្វីដែលបងនិយាយណាខ្ញុំសូមសង្ខេបតាមបន្តិចណាឲ្យបងយកពីសម្ព័ន្ធវិញហ្នឹងហើយសង្ខេបតាមបន្តិចបងបញ្ជាក់ថាអីគេមើលបើកាមេរ៉ាតិចអញនិយាយតិចហោះដល់ពេលហើយបងចាប់ផ្ដើមនិយាយហើយដល់ពេលខ្ញុំអស់សំណើថនចំណិតមួយដែលពេលបងខេមណាបងអ្នកជំនាញឈ្មោះខេមគាត់ដើរចូលព្រោះប្រហែលជាបងខេមគាត់ចាប់អារម្មណ៍ថាពួកបងកំពុងទៅថតហើយនិយាយអីដែលមិនល្អហើយបងបានប្រើពាក្យថាអីគេមកចង់ចិញ្ចកោម
នៅប្រទេសម៉ាឡេពាក្យសំដីសំដីដល់បងនិយាយមកឲ្យក្មេងអាយុ3ឆ្នាំមកស្ដាប់កវិដឹងដែរថាពាក្យសំដីនេះគឺជាពាក្យបែបណាពាក្យណែនាំឲ្យក្មេងល្អឬក៏ជាពាក្យដែលគេហៅថាអ្នកបានថ្ងៃសុខក្រៅទីទួយអីចឹងហ្នឹងហើយយល់ពាក្យនោះខ្ញុំនិយាយអត់ខ្ញុំអត់ចង់និយាយទេព្រោះខ្ញុំអត់មើលងាយទេខ្ញុំនិយាយទៅតាមអ្វីដែលខ្ញុំមើលឃើញហើយខ្ញុំជឿថាអ្នកដែលកំពុងមើលវីដេអូខ្ញុំទាំងអស់គ្នានេះ3,076 អ្នកនេះក៏ប្រហែលអ្នកខ្លះភាគច្រើនគេគិតដូចខ្ញុំដែរពាក្យសម្ដីដែលឌឺដងហ្នឹងហើយឌឺនេះគេមិនហៅថាអូណែនាំអប់រំចង់ឲ្យខ្មែរល្អឲ្យប្រវៃនឹងដល់ប្រវៃនឹងហេតុអីបងដើរទៅអត់កើតហ៎បើគាត់ចាក់ភ្លេងបងមើលទៅថាអូអញ្ញាអញហាច់ក្រុមសិល្បៈអូអញ្ញាក្រុមសិល្បៈខ្មែរដូចឯងទៀតណាហើយមិនពួកគាត់ធ្វើអញ្ចឹងអូអត់យល់ពីសម្ដាប់ធ្នាប់ហ៎អត់យល់ថាអូខ្លួនឯងនឹងមកប្រទេសគេអីអីអញ្ចឹងហ៎ហ្នឹងហើយបើបងមានចិត្តចំណិតល្អបងដើរទៅដល់បងកេះទៅហ៎ចន់ចាន់លក្ខណៈឬអូអីគេអីគេលោកលេងណាវ៉ាត្រាអីចឹងទៅយើងចេះទេបងសំទោសខ្ញុំឈ្មោះនេះបងនិយាយត្រង់បងខ្ញុំមិនដឹងថាបងធ្លាប់ចេញចូលនៅប្រទេសគេអត់ឬក៏អីចឹងណាយើងអាចនិយាយគ្នាបានតែយើងឆ្វាយដូចគ្នាប៉ុន្តែបងអត់ចង់ធ្វើអញ្ចឹងហ្នឹងហើយបងចង់ធ្វើអញ្ចឹងបងចង់ធ្វើវិធីសាស្ត្របង្ហោះនៅក្នុង Facebook ហើយគ្រាន់តែគេម្នាក់គេចូលមើល profile បងនិយាយមែនខ្ញុំអត់អីនិយាយហ្មងមានតែចង់និយាយពាក្យម៉ាត់ថាអាចណូម៉ូតូណាអាចីណូម៉ូតូហ្នឹងហើយខ្ញុំសង្ឃឹមថាអូប៉ាស្រាប់ពីនឹងហើយយល់អាចីណូម៉ូតូនិយាយមែនប្រវៃនឹងដល់ប្រវៃនឹងដែលអាចនិយាយបាន public place ហ្នឹងហើយគេហៅថាទីធ្លាសាធារណៈគាត់ជាអ្នកសិល្បៈអីមិនក្តៅទោះបីជាអ្នកដែលគាត់កំពុងរំនឹងមិនអ្នកសិល្បៈក្តៅហ្នឹងហើយពោបតាបោចានចានអ្នកកណ្ដាលនិយាយគឺគាត់និយាយថានឹងខាងនេះជាអ្នកដែលរួមដំណើរជាមួយគ្នាមិនមែនជាអ្នកសិល្បៈទេហើយខ្ញុំសុំបញ្ជាក់នៅក្នុងចំណុចមួយដែលបងនិយាយរៀងមើងងាយបន្តិចណាបងនិយាយរៀងមើងងាយបន្តិចបងនិយាយប្រើពាក្យសតែអីគេអុកញ៉ាចាអុកញ៉ាចោះបងខ្ញុំនិយាយមែនបងនិយាយចាស់ដោយសារតែបងគិតថាខ្លួនឯងនេះឈរនៅក្នុងទឹកដីម៉ាឡេស៊ីទឹកដីកូរ៉េប៉ុន្តែបងហ៊ាននិយាយពាក្យហ្នឹងអត់នៅក្នុងប្រទេសកម្ពុជាបងហ៊ានអត់បងសួរខ្លួនឯងមិញសិនមុននឹងនិយាយពីគេទៅបីជាគេអុកញ៉ាមិនក្តៅបងប្រើពាក្យសិតតែអីគេអុកញ៉ាគេនឹងពេលលក់ទេសយកលុយខ្មែរពេលលក់ដីយកលុយអាមេរិកគេចង់យកលុយអីគឺជារឿងផុសគេសំខាន់សួរខ្លួនឯងសិតតែខ្លួនឯងជាអ្នកណានឹងហើយខ្លួនឯងជាអ្នកណាតែតែមើងងាយរិះគន់គេគេមានឋានៈជាអុកញ៉ាទោះបីជាគេនឹងអុកញ៉ាគេយកលុយដុល្លារគេយកលុយខ្មែរគេយកលុយអីក៏ដោយគេជាលុយផុសគេការរស់ស៊ីផុសគេយើងកុំចាញ់មកមើលញីដេខ្មាស់គេដៀលខ្មាស់ខ្មែរទាំងពូចព្រោះពូចខ្មែរខ្ញុំមកមានបានធ្វើអីបងឯងទេបងឯងចង់ដៀលអ្នកណាបងឯងចង់ចោតអ្នកណាបងឯងទៅឈោចោតអ្នកហ្នឹងហើយបងឯងនិយាយថាអីគេខ្លាចខ្លាចចោតអូអត់ចេះខ្លាចកាមេរ៉ាអីគេកូរ៉េអាយ៉ាសំដៅមកលើកាមេរ៉ាម៉ាឡេស៊ីអីខាច់គេថតទៅដាក់បណ្ដាញសង្គមម៉ាឡេស៊ីគ្រាន់តែបងឯងថតវីដេអូបង្ហោះវីដេអូចូលបណ្ដាញសង្គម Facebook នឹងបងឯងនឹងថាបណ្ដាញសង្គម Facebook នឹងអីអត់គេហៅថា World Wide Web មានន័យថាកាន់ជើងមនុស្សខុសបងបងឯងស្រាប់ខ្ញុំម្ដងទៀតខ្ញុំមកបានកាន់ជើងមនុស្សខុសទេបងត
ុំនឹងអើតក្បាលចូលមកបងកំអានិយាយថាខ្ញុំកាន់ឈើមនុស្សខុសព្រោះខ្ញុំនិយាយមិនតាន់ចប់បងជិះខ្មែរដូចខ្ញុំបងចូលមើលវីដេអូខ្ញុំទៅនឹងចូលមកពាក់កណ្ដាលកំអាវាតម្លៃនឹងពាក្យសម្ដីខ្ញុំមើលពីដើមហើយមើលដល់ចាប់ចាំមកនេះគុណចាំមកវាតម្លៃប៉ុន្តែការដែលបងសរសេរចូលមកខមមិញខ្ញុំនេះខ្ញុំអត់មានខ្វល់ជិះក្បាលមួយបងទេបងគិតថាខ្ញុំវិភាគខុសឬក៏វិភាគត្រូវខ្ញុំវិភាគនេះគឺខ្ញុំអត់និយាយថាខ្ញុំត្រូវទាំងស្រុងដែរបងប្អូនទាំងអស់គ្នាមានសិទ្ធិនៅក្នុងការផ្ដល់មតិណានឹងការដែលគេហៅថាខមមិញចូលមកគ្រប់គ្នាខ្ញុំអត់ខ្វល់ខ្ញុំអត់មានឈឺក្បាលអត់មានឈឺចិត្តបុកក្ដួយអីជាមួយនឹងពាក្យបងឯងឯងអត់ខ្វល់តែខ្ញុំចង់បញ្ជាក់ថាបងនិយាយពាក្យថាចាប់ Messenger កាមេរ៉ាម៉ាឡេហ្នឹងហើយកាមេរ៉ាម៉ាឡេគេចាប់គេយកទៅចុះផ្សាយនៅក្នុងបណ្ដាញសង្គមម៉ាឡេអីណាសួរថាមើលនេះសាសអីគេក្រាន់តែបងឯងថតវីដេអូឲ្យបងឯងបង្ហោះនេះណាក្រាន់តែបងឯងថតវីដេអូឲ្យបងឯងបង្ហោះនេះវាចូលទៅក្នុង World Wide Web បាត់ហើយខ្មែរទូទាំងប្រទេសខ្មែរនៅតាមទ្វីបសមុទ្រនឹងឯណេអេនីសមុទ្រកាណាដា France បារាំងនៅណាក៏ដោយចង់ខ្មែរនៅ Dubai អីគេមើលឃើញគ្រប់គ្នាថាបងឯងកំពុងតែមើលញីខ្មែរបងឯងកំពុងតែមើលញីដល់ពូជខ្មែរបងឯងកំពុងតែរិះគន់ដល់គេហើយនេះមិនរិះគន់ធម្មតាគេហៅថាចូលលក្ខណៈថាមើលញីឲ្យបែកក្បាលទៀតណាហើយអនិច្ចិងគេខ្ញុំនិយាយត្រង់ខ្ញុំអនិច្ចិងគេគឺបង្ខំហ្មងបង្ខំខណ្ឌឈរហ្នឹងហើយខណ្ឌឈរយើងដឹងឈរអារបៀបថាជួយពួកនេះវាថតអីវាមើលទៅដល់អសិសុគេអត់ទាំងនិយាយអីផងសិតតែគេនឹងចង់ចេញចកោមចោះអ្វីដែលខ្លួនឯងកំពុងតែថតវីដេអូថតវីដេអូគេហើយនិយាយនេះអានេះគេហៅអីវិញកុំឲ្យគេដៀលថាខ្ញុំចោលទៅសកេផងខ្ញុំមិនដែលបាត់ដៀលខ្មែរម្ដងផងខ្ញុំមិនតាន់បានដៀលខ្មែរម្ដងផងអញ្ចឹងខ្ញុំអាយអាខ្លួនឯងនោះបានទៅនៅប្រទេសគេបានមិនទៅនៅសូដឆោតមានសញ្ជាតិនៅប្រទេសគេអត់រងថ្ងៃហ្នឹងសួរមែនតើពេលខ្លះមិនតាន់ទៅមានសញ្ជាតិនៅប្រទេសគេផងប៉ុន្តែមិនតាន់អីហ្នឹងហើយគេហៅថាឆ្លក់ទឹកម៉ាស៊ីនអស់ហើយប្រយ័ត្នធ្លាក់កូនទៀតមីឡប់ណងៃអញចង់ធ្លាក់កូនធ្លាក់អីអានឹងរឿងផោះអញមិនទឹកក្បាលកដួយម៉ែអីហើយឯងចូលមិនចាំសៀតអញបាននិយាយមើលឯងឯងអាស្លាប់ណងៃសិតតែគ្នាវាចូលមកកាន់ជើងអូអញឯងនិយាយមែនអត់មានឈឺក្បាលអីគេគេហៅកៅទុកសក្តំរុំតោមនិញឯងជាមួយសក្តំតោមនិញនិយាយមែនអត់ឯងខ្ញុំនិយាយត្រង់ណាបើសិនជាគេថាធ្វើដើម្បីខ្មែរចំងាយប្រវៃនឹងប្រវៃនឹងបងអពបាអេបងអាចដើរទៅបងអាចនិយាយមួយគាត់បានក្នុងនាមជាខ្មែរដូចគ្នាប៉ុន្តែនិយាយត្រង់ទោះបីជាបងខំថតមិនក៏ដោយគឺខ្ញុំជឿថាប្រជាជនប្រជាប្រកខ្មែរទាំងអស់គឺគាត់មានសិទ្ធហ្នឹងហើយគាត់ដែលជាបកូននៅកន្លែងកាត់ហើយគាត់មានសិទ្ធលើលែងទោសឲ្យបងប៉ុន្តែច្បាប់មិនអាចលំអៀងបានទេហ្នឹងហើយច្បាប់មិនអាចលំអៀងបានទេបងយកពាក្យអីមកប្រើបងទួតទៅដឹងខ្លួនឯងដោយថ្ងៃនេះខ្ញុំមកនិយាយមួយបងអញ្ចឹងខ្ញុំមកនិយាយក្នុងនាមខ្ញុំជាខ្មែរហើយនេះដោយសារតែខ្ញុំអត់នៅកូរ៉េឬក៏ខ្ញុំអត់បាននៅម៉ាឡេអាចដើរទៅនិយាយមួយបងបានប៉ុន្តែបើបងមិនរត់ជួបមកខ្ញុំណាខ្ញុំជាមនុស្សស្រីម្នាក់ដើមទ្រូងនេះពីរដុំនេះណាខ្ញុំមិនមែន5ហាត់ដូចប្រុសទេណាប៉ុន្តែបើថាខ្ញុំមនុស្សស្រីមានដើមទ្រូងពីរដុំនេះបើបងសួរថាកាកាថ្ងៃណាកាកាមកខ្ញុំចង់និយាយមួយកាកានៅទូមុខគ្នាខ្ញុំក៏ហ៊ានដែរនិយាយត្រង់ហ្មងនាំបាយគេហៅថាខ្មែរ
មិនមែនលួចឆ្មក់លួចវាយគេអញ្ចឹងហើយដល់ពេលគេផុសគេហាមមកជប់យើងនិយាយហេតុផលចេញមកវាអត់សមស្របវាអត់ត្រូវទេខ្មែរដូចគ្នាបើអត់ចេះនិយាយគ្នាមិនហៅខ្លួនឯងថាខ្មែរទេហើយនៅលើលោកនឹងឥឡូវហ្នឹងអ្នកទាំងអស់គ្នាគួរដឹងហើយថាការដែលលេង Facebook មូលហេតុអីបងខ្ញុំខ្សោយនិយាយរឿងសង្គមឥឡូវហ្នឹងពីព្រោះមនុស្សតែតែស្គាល់ស្គាល់ច្រើនអារឿងពាក់ព័ន្ធជាមួយនឹងគាត់រីកុនអំពីសិល្បករសិល្បករនីខ្មែរនិយាយប្រាប់ពីថាពូជខ្មែរយើងមានអ្នកខ្លះយករឿងនយោបាយយកមកលុកឡំនឹងអត់ចេះមានការបែងចែកអញ្ចឹងឯងបើខ្ញុំឈប់និយាយរឿងនៅក្នុងសង្គមជាច្រើនណាហេតុអីដោយសារតែនិយាយទៅអត់ប្រយោជន៍ព្រោះមនុស្សសម័យឥឡូវហ្នឹងមិនមែនមនុស្សសម័យឥឡូវហ្នឹងភាគមួយចំនួនហ្នឹងហើយមនុស្សសម័យឥឡូវហ្នឹងមួយចំនួនមកមើលវីដេអូអីមួយមកទៅសេខមមិនអីមួយក៏អត់បានយកការប្រចាំណានឹងខួររបស់គាត់យកទៅគិតអីយកទៅពិភាក្សាអីគាត់ចាំមើលរកខាន់ណាហ្នឹងហើយខាន់ណាដែលមើលទៅត្រូវជាងហ្នឹងហើយមើលទៅក៏ប៉ុន្តែឈ្នះអញ្ចឹងណាទោះបីជាភ្លាវក៏ពួកគាត់ទៅតាមគេដែរហ្នឹងហើយអានឹងអញ្ចឹងអញ្ចឹងមិនថាថ្ងៃនេះខ្ញុំខាងលើឆាកបច្ចុប្បន្នហ្នឹងថាបើសិនជាគេថាជាខ្មែរដូចគ្នាណាក៏ដោយអីក៏ដោយយើងគួរតែកំប្រើ Facebook ដើម្បីជាការទូមីងគ្នាទៅវិញទៅមកណាបើសិនជាការទូមីងបបោប្រើពាក្យសតើអូនមើលវាមើលអត់ចេះខ្មាស់គេចេះឆ្លាស់ចេះចោះហើយបវៃនៅបងឯងដើរទៅគេនិយាយមួយគេមិនកើតទេបងឯងមិនធ្វើមនុស្សទេបងនិយាយត្រង់ខ្ញុំប្រើ Facebook តែនៅក្នុងប្រើ Facebook នៅក្នុងការទូមានណែនាំទ្រឹស្ដីអញ្ចឹងគឺនៅពេលណាដែលខ្ញុំមិនអាចដើរទៅបុគ្គលហ្នឹងឯងខ្ញុំមិនអាចទៅជួបបុគ្គលហ្នឹងផ្ទាល់ទេរីកឲ្យខ្ញុំឆាតទៅគាត់អត់តបបើខ្ញុំប្រើ Facebook ប៉ុន្តែបើខ្ញុំឆាតទៅគាត់តបហ្នឹងឯងបើសិនជាខ្ញុំឆាតទៅគាត់ឲ្យគាត់តបតែនិយាយគ្នាស្ដាប់បញ្ចូលគ្នាហ្នឹងឯងគាត់ធ្វើឲ្យមួយដែលខុសឆ្គងដល់ប្រពៃណីដល់សាសនាដល់អ្វីដែលពាក់ព័ន្ធជាមួយសង្គមជាតិផងយើងការមើលងាយរីកគុណជាតិផងយើងអានោះមកខ្ញុំប្រើ Facebook តែបើថាខ្ញុំនិយាយជាមួយគាត់បានតេខលទូរស័ព្ទមួយគ្នាបានអ្នកទាំងអស់គ្នាមិនដែលឃើញខ្ញុំផុសទេហ្នឹងហើយអញ្ចឹងខ្ញុំចាំបញ្ជាក់ឡើងហ្នឹងហើយខ្ញុំសនុំពរដល់បងបងដៃគាត់ជាសិល្បករសិល្បករនីដូចគ្នាណាខ្ញុំសនុំពរមួយក្នុងនាមខ្ញុំជាខ្មែរដូចគ្នាហើយខ្ញុំស្រឡាញ់ខ្មែរដូចគ្នាខ្ញុំមិនឃើញថាអ្វីដែលពួកបងធ្វើគឺវាមិនខុសទាំងស្រុងទេប៉ុន្តែពេលខ្លះដូចអ្វីដែលយើងលើកឡើងចឹងថាទោះបីជានៅក្នុងទីធ្លាសាធារណៈយើងមានសិទ្ធិនៅក្នុងការស្ដាប់ភ្លេងយើងមានសិទ្ធិនៅក្នុងការរាំលេងហ្នឹងហើយប៉ុន្តែធ្វើមិនឲ្យយើងដូចថាយើងមើលថាអស់ម៉ោងនឹងវេលានឹងម៉ោងប្រហែលម៉ោងគេសម្រាកឬក៏ម៉ោងគេអីអញ្ចឹងណាបងបងហ្នឹងហើយយើងមើលថាអស់បើសិនជាយប់ម៉ោង2ម៉ោង3ម៉ោង4ភ្លឺអីចឹងយើងគួរតែ turn វា down តិចទៅណាតែចំពោះការដែលយើងរាំលេងសប្បាយអីចឹងខ្ញុំជឿថាវាអត់អីវាអត់មានខុសអីនឹងច្បាប់ទេពេលប្រុសបើសិនជាមានគេទៅណងៃបើសិនជាមានគេទៅគាត់បើសិនជាកន្លែងហ្នឹងគេហាមឬក៏អីចឹងប្រកាសជមានអ្នកមកព្រមានគាត់ហ្នឹងហើយដូចឆេះកំប្រើបណ្ដាញសង្គម Facebook ដើម្បីចន់ប្លិចគ្នាកាត់ត្រួយគ្នាខ្មែរយើងត្រូវតែចេះសាមគ្គីគ្នាស្រឡាញ់គ្នាអញ្ចឹងថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់អ្នកទាំងអស់គ្នាហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នាដែលគាត់ជាសិល្បករសិល្បករនីនឹងទុកអាកំហុសឆ្គងរវាងបងទាំងពីរមួយនេះជាគំរូណាជាបបិសោតមួយសំទោសមិនជាគំរូជាបបិសោតមួយណាដើម្បីថ្ងៃក្រោយខ្ញុំឲ្យពួកយើងប៉ះតកិច្ចគ្នាខ្មែរដូចគ្នាយើងគួរតែចេះអាចស្រឡាញ់គ្នានិយាយគ្នាបានខ្ញុំសូមប៉ុណ្្នឹងឯងហ្វេណែនប្រាប់ចាស់
ឲ្យក្មេងដើរទៅប្រាប់ចាស់មែនហេហើយបើគាត់ឥឡូវហ្នឹងសួរបងប្រើពាក្យថាឲ្យក្មេងដើរទៅប្រាប់ចាស់មែនទោះបីជាគាត់ចាស់ទោះបីជាគាត់ជាអុកញ៉ាទោះបីជាគាត់ជាសិល្បករសិល្បករនីក៏ដោយណាពាក្យថាចាស់មិនមែនត្រូវរហូតទេហើយដែលយើងដើរទៅក្នុងគោលបំណងល្អមួយដែលយាយគិតថាអ្វីដែលគាត់ធ្វើនឹងគឺប៉ះពាល់ដល់អ្វីនៅក្នុងសង្គមណាប៉ះពាល់ដល់អ្វីដែលពាក់ព័ន្ធមួយជាតិយើងដែលប៉ះពាល់ដល់មុខមាត់របស់ពួកគាត់ដែលជាសិល្បករសិល្បករនីបើយាយគិតថាអ្វីដែលគាត់ធ្វើនឹងគឺខុសបើអ្នកឯងមិនមានភាពក្លាហានដែរប្រវៃនឹងប្រវៃនឹងទៅប្រាប់គាត់អញ្ចឹងអ្នកឯងក៏ប្រហោះពីគាត់ណងៃកុំព្យាយាមរកមេដៃមាសសម្រាប់ខ្លួនឯងតែទីបញ្ចប់ត្រូវគេប្រមាថត្រូវគេជេរត្រូវអត់អ្នកទាំងអស់គ្នាសម្រាប់ខ្ញុំខ្ញុំហ៊ានខ្ញុំនិយាយមែនខ្ញុំមកខ្វល់ថាអ្នកឯងនឹងចង់អាចអីអាដាមចង់អ្នកឯងនឹងអុកញ៉ាចង់អ្នកឯងនឹងអីក៏ដោយនិយាយត្រង់ហ្មងបើសិនជាខ្ញុំមិនឃើញថាគាត់ធ្វើអ្វីមួយខុសដោយគាត់ឧទាហរណ៍ខ្ញុំឃើញម្នាក់ហ្នឹងហ៎ឧទាហរណ៍ណាគាត់គឺជាអុកញ៉ាឬក៏គាត់អាយអាដាមឬក៏គាត់ចំទៀវឬក៏គាត់អីក៏ដោយគាត់ស្ដោះទឹកមាត់ហើយគាត់បោះគាត់ស្ដោះទឹកមាត់ហើយគាត់បោះសារ៉ាមចោលខ្ញុំដើរទៅដល់អ្នកមីងសុំទោសណាប៉ុន្តែយើងអត់នៅប្រទេសយើងឯងមីងដល់ពេលអញ្ចឹងពេលដែលមីងបោះចោលអញ្ចឹងអាចគេផាកវិន័យអាចផាកចេះមានអីខុសមានអីគួរឲ្យខ្លាចមានអីគួរឲ្យខ្លាចតែបើថាយើងខ្លាចឋានៈផុសគេឬក៏យើងខ្លាចត្រូវគេវាយណាដាក់ទៅប្រាប់គេទៅត្រូវគេវាយឬក៏អីចឹងអានេះខ្ញុំមិនដឹងទេប៉ុន្តែអ្នកដែលមានភាពខ្លាចហ្នឹងប្រកបណាមិនមែនបង្ហោះសារហ្នឹងហើយមិនមែនបង្ហោះសារហើយតាម Facebook ហើយប្រមាថទេហើយគេតែខ្លួនឯងអាចគេខ្លួនខ្លួនឯងអាចបាត់ខ្លួនបានទេឃើញទេមនុស្ស share ប្រមាណអ្នក share លឿនណាស់អញ្ចឹងថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ការបកស្រាយពីខ្ញុំនិយាយរួមទៅគឺការដែលខ្ញុំ live វីដេអូនេះគឺខ្ញុំអត់ចង់ទេប៉ុន្តែដោយសារតែមាន comment មកសុំឲ្យខ្ញុំបញ្ចេញមតិយោបល់អញ្ចឹងនេះគឺជាមតិយោបល់ផងខ្ញុំសម្រាប់បងប្អូនណាដែលគាត់ពេញចិត្តចឹងខ្ញុំសុំទោសតែខ្ញុំមិនបានមកតែស្កល់ជូនអ្នកទាំងអស់គ្នានឹងទេខ្ញុំនិយាយទាំងសងខាងសុំចិត្តទាំងខាងបងសិល្បៈទាំងខាងបងដែលគាត់ជាពលករហ្នឹងហើយព្រោះនិយាយរួមតែខ្ញុំឃើញថានៅសុកតាមសុកកូរ៉េជប៉ុនចិនម៉ាឡេមានពលករខ្មែរយើងច្រើនណាស់ហើយពួកគាត់ទាំងអស់គ្នាដូចបងបងសិល្បករសិល្បករនីដែលគាត់កំពុងតែទៅសម្ដែងនៅប្រទេសកូរ៉េអញ្ចឹងគាត់ទៅសម្ដែងដើម្បីអ្នកណាមិនដើម្បីពលករកូរ៉េខ្មែរយើងហាមិនអញ្ចឹងអ្នកទាំងអស់គ្នាយល់ទេមិនទៅសម្ដែងជូនបងប្អូនខ្មែរដែលគាត់ជាពលករកូរ៉េហើយដល់ពេលមានពលករប្រមាណអ្នកនេះដែលគាត់ធ្វើទៅបែបហ្នឹងណងៃសត្វដែលសត្វខ្មែរអត់ចោលចរិតអញ្ចឹងបងមានន័យថាបងឯងការនៃខ្មែរបងឯងចរិតអញ្ចឹងដែរហ៎តែពេលបងឯងទៅដល់ស្រុកគេបងឯងបដូរចរិតមែនតែដល់ពេលធៀបពិតបងឯងនៅតែជាខ្មែរបងឯងអាចឈាមមកនៅតែជាខ្មែរដូចខ្ញុំហ្នឹងបេះដូងកូនខ្មែរនៅតែមានបេះដូងកូនខ្មែរដូចខ្ញុំទេអញ្ចឹងឯងមិនថាខ្មែរយើងកុំឲ្យមានពាក្យមួយថាខ្មែរយើងបានតាដៀខ្មែរដូចគ្នាឯងប៉ុន្តែជាមួយសាក់គេអត់ហ៊ានហ្នឹងហើយអានឹងនិយាយត្រង់បងបានប្រើពាក្យនឹងចំពោះបងស្រីចន់ច័ន្ទលក្ខណាណា
សតើបើសិនជាអខាមម៉ាឡេគេយកទៅចុះផ្សាយនៅក្នុងបណ្ដាញសង្គមតើអ្នកនាងឯងហ៊ានចេញមុខមកអត់បើខ្ញុំសូមប្រើពាក្យនឹងជាមួយបងដូចគ្នាអូខេចឹងថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងទេអរគុណច្រើនអ្នកទាំងអស់គ្នាចំពោះការទស្សនាវីដេអូមួយនេះខ្ញុំសង្ឃឹមថាខ្មែរយើងនឹងចេះក្រោកឈរឡើងដើម្បីស្រឡាញ់គ្នាកុំកុំអីគេទៅដើម្បីលុយហាបងគេទៅដើម្បីលុយចាប់ពលករមិនទេដើម្បីលុយទេអេឥឡូវនេះខ្ញុំខ្ជិលវិញយោព្រោះថាអ្នកនៅក្នុងខមមិនតែស្គាល់ច្រើនមួយចំនួនណាអញ្ចឹងតាមដែលការគិតរបស់ពួកបងចោះហ្នឹងហើយប៉ុន្តែថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងទេអរគុណច្រើនសម្រាប់អ្នកទាំងអស់គ្នាដែលគាត់បានសនំពោជាមួយនឹងវីដេអូរបស់ខ្ញុំឥឡូវនេះខ្ញុំដល់ពេលដែលត្រូវទៅធ្វើម្ហូបឲ្យប្តីស៊ីហើយអរគុណច្រើនព្រោះវាជាការពិត YOLO bitch